ប្រសិនបើយើងចង់ឈ្នះសេចក្តីអាក្រក់យើងត្រូវការអធិដ្ឋានយើងត្រូវការស្ដាប់ព្រះបន្ទូលនៅក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អនៅក្នុងថ្ងៃនេះបងប្អូនឃើញថាព្រះយេស៊ូវព្រះអង្គបានបណ្ដេញខ្មោចចេញពីមនុស្សព្រះអង្គបានបណ្ដេញខ្មោចចេញពីមនុស្សក៏ប៉ុន្តែយើងឃើញថាមានបណ្ដាជនពួកខាងគណៈផារីស៊ីពួកខាងគណៈសារីស៊ីគេបានចោទប្រកាន់ព្រះយេស៊ូវគឺថាព្រះអង្គមានអំណាចតាមរបៀបនេះដោយសារស្ដេចខ្មោចបេសេបូលបានប្រគល់អំណាចឲ្យព្រះយេស៊ូវប្រសិនបើស្ដេចខ្មោចមិនប្រគល់អំណាចឲ្យព្រះយេស៊ូវទេប្រហែលព្រះយេស៊ូវអត់មានអំណាចដេញខ្មោចនេះទេក៏ប៉ុន្តែអំណាចដែលព្រះយេស៊ូវធ្វើមិនមែនមកពីអំណាចនៃស្ដេចបេសេខ្មោចបេសេបូលឲ្យព្រះយេស៊ូវទេជាអំណាចនៃព្រះអង្គជាព្រះគ្រីស្ទព្រះអង្គជាព្រះបុត្ររបស់ព្រះជាម្ចាស់ព្រះអង្គមកពីព្រះជាម្ចាស់ព្រះអង្គមានអំណាចផ្សេងមានអំណាចផ្សេងទី1ព្រះអង្គបណ្ដេញខ្មោចចេញពីមនុស្សនោះអំណាចខាងលោកីយ៍គឺជាអំណាចដែលគ្រប់គ្រងប្រជាជនឲ្យមានសន្តិភាពឲ្យមានសេរីភាពហើយប្រើអំណាចខ្លះៗដើម្បីមើលស្ថានភាពនៅក្នុងសង្គមនៅក្នុងប្រទេសឬនៅក្នុងតំបន់ដែលអ្នកដឹកនាំត្រូវធ្វើក៏អំណាចដែលព្រះយេស៊ូវបានធ្វើនៅក្នុងពេលនេះគឺជាអំណាចនៃការព្យាបាលជីវិតខាងវិញ្ញាណជាអំណាចដែលព្រះយេស៊ូវបានទទួលគឺជាអំណាចនៃសេចក្តីស្រឡាញ់អំណាចនៃធម៌មេត្តាករុណាអំណាចនៃការបង្កប់មកការសុខសន្តិភាពអំណាចនៃសេរីភាពដែលព្រះយេស៊ូវកំពុងតែបំពេញនៅក្នុងសង្គមដែលព្រះអង្គនៅអំណាចនៃសេចក្តីស្រឡាញ់ជាអំណាចធំធម៌ផុតនេះសំខាន់ណាស់នៃសេចក្តីស្រឡាញ់ដោយសារព្រះយេស៊ូវឃើញទិដ្ឋភាពឃើញអ្វីៗដែលគេបានចង់ទទួលគឺបណ្ដេញសេចក្តីអាក្រក់ចេញពីមនុស្សបណ្ដេញសេចក្តីអាក្រក់ចេញពីពិភពលោកដើម្បីឲ្យប្រជាជនស្គាល់និងនឹងឲ្យប្រជាជនយល់ដោយព្រះយេស៊ូវមានព្រះបន្ទូលថានៅណាក៏ដូចជានៅណាដែរប្រសិនបើពលរដ្ឋបាក់បែកតែគ្នាឯងនៅកូននោះមុខជាត្រូវវិនិច្ឆ័យហើយផ្ទះទាំងប៉ុន្មានមុខជាត្រូវរលំសង្កត់លើអ្នករាល់គ្នាជាមិនខានហើយនេះប្រសិនបើមានសតាំងដូចជាតោះតែបាក់បែកគ្នាឯងនៅកូនរបស់មានសតាំងក៏មិនថឹកថេរដែរក៏ប៉ុន្តែព្រះយេស៊ូវបានទទួលអំណាចនេះគឺដោយសារព្រះអង្គជាព្រះបុត្រាសម្រាប់អង្គជាព្រះគ្រីស្ទព្រះយេស៊ូវដែលមកពីព្រះជាម្ចាស់ហើយព្រះអង្គជាព្រះជាម្ចាស់ដែលជាមកពិភពលោកដើម្បីកសាងសេចក្តីស្រឡាញ់នៅក្នុងពិភពលោកទី2ការបបាយគ្នានេះផ្ទុយពីការរួមនៅក្នុងសង្គមនៅក្នុងភូមិឬនៅកន្លែងដែលយើងរស់នៅយើងត្រូវការរួមគ្នាជាធ្លុងតែមួយពេលណាសុភាសិតខ្មែរមួយនិយាយថាចង្កឹះមួយអាចកាច់បាក់ក៏ប៉ុន្តែចង្កឹះមួយបាច់កាច់មិនបាក់ទេការរួមរងគ្នានៅក្នុងសង្គមក៏ដូចជានៅក្នុងព្រះសង្គមរបស់យើងពិតជាមានលក្ខណៈសំខាន់ខ្លាំងណាស់បងប្អូនហើយនេះព្រះយេស៊ូវគឺជាមេគឺជាអ្នកដែលនាំគឺជាអ្នកដែលបង្រួមបង្រួមគឺជាមេដែលជួយឲ្យសង្គមជួយឲ្យមនុស្សមានស្ថិរភាពដែលមានស្ថិរភាពប្រសិនបើព្រះអង្គគឺជាមេគឺជាព្រះអង្គដែលអ្នកបង្រួមបង្រួមបណ្ដេញសេចក្តីអាក្រក់ចេញពីមនុស្សប្រសិនបើព្រះអង្គជាមេជាអ្នកដែលនាំសុភមង្គលឲ្យ
ប្រសិនបើព្រះអង្គគឺជាមេព្រះអង្គគឺជាអ្នកដែលស្វែងរកអនាគតឲ្យប្រជាជនស្វែងរកអនាគតឲ្យមនុស្សនិងស្វែងរកអនាគតសម្រាប់អបងប្អូនដែលត្រូវការចំណុចទី3រាធានុភាពរបស់ព្រះជាម្ចាស់រាធានុភាពរបស់ព្រះជាម្ចាស់ព្រះយេស៊ូវនោះមានព្រះបន្ទូលដោយតាមរបៀបនេះណារាធានុភាពរបស់ព្រះជាម្ចាស់បានសេចក្តីថាព្រះរាជរបស់ព្រះជាម្ចាស់មកដល់អ្នករាល់គ្នាហើយរាធានុភាពដែលព្រះយេស៊ូវបង្ហាញគឺជារាធានុភាពរបស់ព្រះជាម្ចាស់ហើយនេះមានន័យថាព្រះអង្គបាននាំព្រះរាជរបស់ព្រះជាម្ចាស់ឲ្យចូលទៅក្នុងសង្គមឲ្យចូលទៅក្នុងជីវិតរបស់មនុស្សឲ្យមនុស្សមានសេចក្តីសុខឲ្យមនុស្សមានសេចក្តីស្រឡាញ់ដើម្បីទទួលបានរាធានុភាពទាំងនេះគឺយើងត្រូវការរស់នៅជាមួយព្រះយេស៊ូវជាប់រស់នៅជាប់រាប់ជាមួយព្រះយេស៊ូវដោយអធិដ្ឋាននិងស្មោះស្ម័គ្រយកព្រះបន្ទូលរបស់ព្រះយេស៊ូវទៅអនុវត្តក្នុងជីវិតប្រចាំថ្ងៃបើសិនបើយើងចង់ឈ្នះសេចក្តីអាក្រក់យើងត្រូវការអធិដ្ឋានយើងត្រូវការស្ដាប់ព្រះបន្ទូលយើងត្រូវការចូលរួមថ្វាយអភិបាលជាយើងត្រូវការបង្ហាញធម៌មេត្តាករុណាដល់បងប្អូនដែលមិនទាន់ស្គាល់មេត្តាករុណាហើយនេះអំណាចដែលព្រះយេស៊ូវបានធ្វើគឺជាអំណាចនៃសេចក្តីស្រឡាញ់មិនមែនជាអំណាចលុកេទេគឺជាអំណាចនៃសេចក្តីស្រឡាញ់ហើយនេះយើងសូមទូលរង្វាន់ព្រះជាម្ចាស់សូមរងទ្រង់ព្រះមេត្តាប្រពន្ធទៀតឲ្យយើងមានចិត្តធំដើម្បីស្រឡាញ់មានចិត្តធំដើម្បីបង្ហាញមេត្តាករុណានិងសូមឲ្យយើងចេះព្យាបាលនិងសូមឲ្យយើងចេះលើកទឹកចិត្តអ្នកដទៃនិងស្រឡាញ់អ្នកដទៃដូចជាបងប្អូនមកកើតដែរអាមែន